បាទអរុនសុស្ដីថ្ងៃដើមសប្ដាហ៍សូមជម្រាបសួរបងប្រុសបងស្រីសូមជម្រាបសួរបងបងប្រជាកសិករហើយសូមជម្រាបសួរបងបងដែលជាម្ចាស់កសិដ្ឋាននៅតាមបណ្ដាខេត្តផ្សេងៗក៏ដូចជាបងបងដែលស្រឡាញ់ហើយនឹងចូលចិត្តទៅលើផ្នែកកសិកម្មបាទគណៈពេលស្មាននេះខ្ញុំសូមធ្វើការឡាយចែករំលែកអំពីការដាំអំពីការចិញ្ចឹមចលែនហើយក៏ដូចជាការចិញ្ចឹមចលែនក្រហមហើយនិងការដាំអាសូឡាជាចំណីសត្វបាទដើម្បីជួយសម្រួលនិងកាត់បន្ថយការចំណាយទៅលើចំណីបាទដែលយើងតែងតែត្អូញថាប្រសិនបើយើងប្រើចំណីផ្សារយើងអសូវចំណេញយើងប្រើចំណីផ្សារយើងចំណេញដែរចំណេញតិចណាអញ្ចឹងគឺជាសិតតាជាបទពិសោធន៍ដែលយើងបានសាកទាំងអស់គ្នាហើយសិតតាជាបទពិសោធន៍ដែលយើងបានធ្វើទាំងអស់គ្នាហើយសម្រាប់បងប្រុសបងស្រីខ្លះពេលដែលគាត់យកចំលែនយកទៅចិញ្ចឹមក្តីជួនកាលក្រធំឬក៏មិនកើតគាត់យកអាសាឡាយកទៅដាំក្តីជួនកាលដាំបានល្អតែដំបូងវាទៅជារលួយទៅជាខូចបាទអញ្ចឹងវាធ្វើឲ្យការរាំងស្ទះនៅក្នុងវិស័យផលិតចំណីទៅដល់សត្វរបស់យើងអញ្ចឹងធ្វើឲ្យសត្វរបស់យើងនៅតែបន្តពិបាករកចំណីឲ្យស៊ីណាជាពិសេសសម្រាប់សិស្សខ្ញុំខ្លះគាត់ធ្វើបានជោគជ័យអាសូឡាគឺគាត់អាចយកអាសូឡាហ្នឹងយកទៅលាយជាចំណីហើយយកទៅផ្អាប់ហើយយកទៅឲ្យគោស៊ីយកទៅឲ្យជ្រូកស៊ីទៀតគាត់ដាំបានច្រើនបាទអញ្ចឹងខ្ញុំចង់ចែករំលែកពុកម៉ែបងប្អូនប្រជាកសិករយើងទាំងអស់គ្នាមិនថាវិស័យអីមិនថាវិស័យអីទេបងបាទឲ្យតែយើងធ្វើដល់យកចិត្តទុកដាក់ហើយយើងសិក្សាពីវាបន្ថែមទើបអាចទទួលបានជោគជ័យអញ្ចឹងបទពិសោធន៍នៅកន្លែងផ្សេងមិនអាចយកមកធ្វើនៅកន្លែងបងជួនកាលយកមកធ្វើទៅគឺល្អអានោះអត់អីទេហើយល្អច្រើនជាងអានោះអត់អីទេជួនកាលយកមកធ្វើនៅកន្លែងបងស្រាប់តែមានបញ្ហាខ្លះអញ្ចឹងណាបាទអរុនសុស្ដីបងបាទចឹងនេះគឺជាការចិញ្ចឹមចលែនក្រហមណាបាទហើយចិញ្ចឹមចលែនក្រហមនេះគឺខ្ញុំបានពូជដំបងតាមមួយធុងនេះទេបាទបានពូជដំបងតាមមួយធុងនេះទេប៉ុន្តែឥឡូវគឺខ្ញុំបំបីបានច្រើនធុងហើយបាទនេះរៀបចំបំបីបានច្រើនធុងហើយសិតតែចលែនបាទនេះសម្រាប់ចលែនក្រហមនេះគឺប្រសិនបើយើងមានលិមួកគោគឺល្អបាទយើងដាក់លាមកគោឲ្យបាន 80% មកហើយលាមកមាន 20% មកហើយយើងដាក់ទឹករៀង33សំណើមនៅក្នុងលាមកហ្នឹងគឺធ្វើយ៉ាងម៉េចគឺសំណើមនៅក្នុងលាមកហ្នឹងគឺធ្វើយ៉ាងម៉េចឲ្យបាន20ទៅ 25% ចន្លោះហ្នឹងអញ្ចឹងអត់អាចអត់ឲ្យសើមទេហើយជារៀងរាល់2ថ្ងៃឬក៏3ថ្ងៃម្ដងគឺយើងបាញ់ទឹកវាពីលើដើម្បីឲ្យមានសំណើមបាទឲ្យមានសំណើមបាទនេះគឺជាការចិញ្ចឹមចលែនក្រហមណាបងអាចឆ្នៃធ្វើបានហើយឧបករណ៍ទាំងអស់នេះបងអាចរកទិញនៅកន្លែងគ្រឿងសំណងបានបាទហើយនេះរៀបចំត្រាំដើម្បីដាក់បកងបាទចាប់ផ្ដើមត្រាំហើយបាទអានេះគឺចាប់ផ្ដើមត្រាំដើម្បីឲ្យវាជួយបឺតស្រូបយកនៅសារធាតុកាបោបាទប្រភេទកាបោពីក្នុងអាងនេះបន្តមកទៀតយើងដាក់មេបាពូជនៅក្នុងការបកាត់នៅក្នុងអាងនេះតែម្ដងI'm sorry.
ម៉ាតាតាដេញផ្លែតាដេញផ្លែដេញផ្លែបាទនេះគឺសម្រាប់ការដាំអាសូឡាបងបងណាបងបងខ្លះគាត់តែងតែលើកហើយគាត់តែងតែត្អូញណាបាទអំពីការដាំដាំហើយអត់សូវទទួលបានជោគជ័យបាទអញ្ចឹងបងបងខ្លះគាត់សួរថាហេតុអីបានជាគេដាំកើតហើយយើងដាំអត់កើតបាទយើងធ្វើដូចគេដែរណាយើងដាក់ដូចគេដែរបាទរៀបចំដូចគេដែរប៉ុន្តែអាសូឡារបស់យើងអត់ល្អទេបាទអាសូឡារបស់យើងទៅជាមានបញ្ហាបាទអញ្ចឹងវាសិតតែជាចំណុចដែលយើងអាចរៀនសូត្របានបាទតកតងនឹងប័ណ្ណពិសោធន៍វាបង្រៀនយើងប័ណ្ណពិសោធន៍ធ្វើឲ្យយើងនឹងអាចស្រាវជ្រាវរកគំនិតថ្មីឃើញបាទដេញមន់តិចតើដេញមន់បើជួយដេញមន់តើតើវងតើវងលឿនបាទនេះគឺមើលបងមើលអាសូឡាខ្ញុំដាំដាំតាមួយថ្ងៃពីរថ្ងៃវារីកបានប៉ុណ្្នឹងហើយបងដួសអាហ្នឹងអស់បាទដួសបានអស់ពេលកណ្ដាលស្អែកឡើងវាដុះវិញប៉ុណ្្នឹងហើយបងបាទឃើញទេបាទអញ្ចឹងគឺអាសូឡាបើយើងដាំហើយយើងអាចបានសិក្សាពីវាបន្ថែមហើយយើងនៅតែបរាជ័យរហូតប៉ុន្តែបើយើងដឹងពីកលឹះវាយើងដឹងម្ដងហើយយើងអាចដឹងពីរបៀបដាំវាដល់ខ្លួនឯងហើយយើងអាចដាំវាបានរហូតបាទអត់ចេះខ្វះពូជទេបាទអត់ចេះខ្វះពូជទេបាទអូនមកមន់ចូលអូនសบายមែនទេបាទបងឃើញទេបងអាសូឡាខ្ញុំដាំបាទហើយសម្រាប់បងបងដែលគាត់ត្រូវការពូជអាចកម្មងបាននេះចំណាក់នេះបងហើយនៅក្នុងអាងហ្នឹងក៏យើងអាចចិញ្ចឹមត្រីបានដែរបងបាទអូមច្រើនបបបាយទៅកណ្ដាលបានប៉ុណ្ណឹងបងនៅក្នុងអាងហ្នឹងក៏យើងអាចចិញ្ចឹមត្រីបានដែរបងឃើញទេបាទនៅក្នុងហ្នឹងគឺយើងអាចចិញ្ចឹមត្រីបានមក2000ក្បាលហើយទៀត20គីឡូហើយទៀតក្នុងអាងតឹង3បដោយ3ហ្នឹងយើងអាចចិញ្ចឹមត្រីកូនត្រីដែរបាន20គីឡូទៀតបាទ20គីឡូគឺស្មើនឹង2000ជាងក្បាលបងណាបាទទៅទៅទីណាយហើយសំណួរសួរថាចុះបើដាំអាសូឡានៅក្នុងហ្នឹងត្រីអត់ស៊ីហ៎ត្រីស៊ីកាន់តែស៊ីវាកាន់តែបែកប៉ុន្តែតើតាអាសូឡារបស់បងច្រើនណាស់បើបងអាសូឡារបស់បងតិចត្រីស៊ីអស់ហើយប៉ុន្តែបើអាសូឡារបស់បងច្រើនវាស៊ីមិនក៏អត់ដែរបាទវាស៊ីវាបែកវាស៊ីវាបែកនេះចាប់ដាំបែកទៀតបងតែមិនដូចឲ្យគេបាន15 10គីឡូហ្នឹងឥឡូវចាប់ដាំបែកបន្តទៀតហ៎បាទមើលនេះវារៀងបាច់បាច់ចឹងដូចផ្ទៃផែនទីចឹងបងឃើញវាបាច់ចឹងដូចផ្ទៃផែនទីចឹងដូចនៅលើសមុទ្រចឹងណាបាទចឹងវាបាច់មើលវារីកធំធំល្អនេះ
អាបាយទូទូនោះវានឹងបំបាយខ្លួនតាមមួយថ្ងៃវាឡើងពេញធំហើយវាប៉ុណ្ណាធំណាវាបំបាយខ្លួនលឿនណាបាទនិយាយរួមយើងដាំអានេះបើយើងដាំបានជោគជ័យគឺល្អបាទល្អមែនតើណាយើងអាចទី1យើងអាចបានអាហ្នឹងជាចំណីរបស់សត្វយើងហើយទី2យើងអាចលក់បន្តទៅដល់អ្នកដតីនៅចិត្តខាងហ្នឹងយើងអាចបានតម្លៃសម្រាប់ការដោះដូរតើតើនឹងការទិញចំណីមន់ទីអីបន្ថែមណាឬសម្រាប់ទិញចំណីកូនអញ្ចឹង1គីឡូ20000 1គីឡូ30000ណាបាទអញ្ចឹងតម្លៃវាគួរសមណាស់នៅតែតម្លៃមានតម្លៃហើយដូចខ្ញុំបញ្ជាក់អញ្ចឹងបងបងខ្លះគាត់បានយកទៅដាំច្រើនហើយប៉ុន្តែគាត់នៅតែបរាជ័យលើផ្នែកការដាំហ្នឹងបាទអញ្ចឹងធ្វើឲ្យការចិញ្ចឹមឬក៏ការដាំអាសាឡារបស់បងប្រុសបងស្រីហ្នឹងអត់សូវទទួលបានលទ្ធផលល្អដូចអ្វីដែលបងគិតទេសម្រាប់ត្រីបើបងចិញ្ចឹមអាសាឡាអត់ខ្វល់ដូរទឹកទេមួយខែឬក៏មួយពីរខែដូរទឹកក៏បានដែរប៉ុន្តែបើសិនជាយើងអត់បានដូរទឹករៀងរាល់ពីរអាទិត្យម្ដងគឺត្រីរបស់យើងធំធាត់យឺតដោយសារអីដោយសារ pH នៅក្នុងទឹកហ្នឹងគឺមានការប្រែប្រួលអញ្ចឹងបើសិនជាយើងមានឧបករណ៍វាស់បើសិនជា pH អត់ប្រែប្រួលអត់អីយើងបន្តចិញ្ចឹមបានទោះបីជាទឹកនៅក្នុងហ្នឹង2ខែក៏ដោយប៉ុន្តែ pH អត់ប្រែប្រួលគឺយើងអាចចិញ្ចឹមបានបាទយំមិនយំអញ្ចឹងនោះហងណាមន់មិញឃើញមន់ណាគាត់មន់ជុលគ្នាមិញហងមកណាផ្លានគាត់ហងតើមើលក្នុងផ្លានដើរទៅមើលក្នុងផ្លានចូលទៅមើលផ្លានមើលចូលទៅមើលក្នុងណ៎ៗៗតាគៀនតាត្រង់តាត្រង់បាទ 2x3 បងដាក់ទឹកកពស់ម៉ានបងធ្វើអាងកពស់ម៉ានអាហ្នឹងបងដកបងដឹងកពស់អាងឲ្យ1ម៉ែត្រការ៉េបើបងចេះអញ្ចឹងបងអាចដាក់បាន 1000 ក្បាលបើបងអត់ចេះទេដាក់តែ200ក្បាលបានហើយហើយពេលដែលបងចិញ្ចឹមបងអាចឆ្នៃបាត់វិសោខ្លួនឯងបានថែមទៀតតាមរយៈការចិញ្ចឹមនេះបន្តមកទៀតបងអាចដាក់មួយម៉ែត្រការ៉េ300 400 500 600 700ទៅតាមហ្នឹងបាទដាក់រហូតទៅដល់ត្រីនេះឡើងខាប់ក៏បានដែរប៉ុន្តែសំខាន់បំផុតតើបងចាប់ផ្ដើមចិញ្ចឹមឲ្យបានបាត់វិសោខសិនរៀនចិញ្ចឹមខ្លួនឯងនៅក្នុងតង់ឬក៏ក្នុងលូសូម្បីតែនៅក្នុងលូនេះក៏យើងអាចដាក់ត្រីចិញ្ចឹមបានដែរនៅក្នុងលូនេះបាទនេះគឺយើងរៀបចំហើយហើយយើងត្រាំហើយម្សិលមិញហ្នឹងដោយសារយើងប្រហូរទឹកទៅវារៀងជ្រាបបន្តិចចាំឥឡូវយើងចាប់ផ្ដើមប៉ាសាថ្មីធ្វើតេសវាម្ដងហើយម្ដងទៀតធ្វើតេសវាហើយម្ដងហើយម្ដងទៀតណាបាទនេះបងមើលការលូតលាស់របស់វាគឺល្អមែនតើបងណាបាទល្អមែនតើសម្រាប់បងៗដែលគាត់ចង់បានពូជអាសូឡាបាទយកទៅដាំបន្តហើយបងបងខ្លះក៏គាត់បានពិសោធន៍អស់ដែរបាទតាក់ទងនឹងពិសោធន៍លើការប្រើប្រាស់នៅលីមូកូប្រើប្រាស់នៅ GEM ប្រើប្រាស់នៅលីមូមន់ប្រើប្រាស់នៅប្រភេទស្ករល្ងប៉ុន្តែគាត់នៅតែបរាជ័យនៅការធ្វើបាទហើយកលឹះសំខាន់សំខាន់នៅក្នុងការដាំអាសូឡានេះមានកលឹះសំខាន់សំខាន់ដែលបងត្រូវយកចិត្តទុកដាក់ហើយដូចខ្ញុំបញ្ជាក់អញ្ចឹងការយកចិត្តទុកដាក់មិនមែនសុទ្ធតែ
ការដែលយើងធ្វើអញ្ចឹងដូចគ្នាហើយវាបានផលដូចគ្នាទេពីព្រោះការធ្វើដូចគ្នានេះទៅលើផ្នែកការដាំដុះនេះគឺអាស្រ័យទៅលើភាពអាសារបស់ម្ចាស់ដែរអញ្ចឹងបើសិនជាយើងអត់មានប្រដាប់វាស់ទឹកទេបាទសូម្បីតែយើងដាំអាសូឡានេះក៏អត់ដុះលូតលាស់ល្អដែរហើយសូម្បីតែយើងអត់អញ្ចឹមត្រីក៏ត្រីហ្នឹងក៏អត់លូតលាស់ដែរបាទកុំគិតថាយើងសបោចំណីយើងឲ្យចំណីឲ្យត្រីស៊ីឲ្យត្រីស៊ីប៉ុន្តែត្រីវារស់នៅក្នុងទឹកទឹកគឺជាជំរករបស់វាហើយបើសិនជា pH សមប្រកបជាមួយនឹងត្រីទេទោះបីជាបងផ្ដល់ចំណីប៉ុណ្ណាក៏ដោយក៏ត្រីហ្នឹងអត់ធំធាត់លឿនដែរកាលណាបងផ្ដល់ចំណីច្រើនគឺចំណីហ្នឹងគឺសល់បងឃើញអាសូឡានេះហ៎បាទអាសូឡានេះវាសល់ច្រើនដល់ពេលវាសល់ច្រើនត្រីវាអាចអាចស៊ីអស់ទេកាលណាវាស៊ីហើយវាបែកទៀតស៊ីហើយវាបែកទៀតកាន់តាស៊ីកាន់តាបែកនៅក្នុងនេះដោយសារអីដោយសារកាលណាត្រីវាចឹកស៊ីអាបំណៃទូចទូចនេះវានឹងខ្ទាតបាទនេះអាបំណៃទូចទូចនេះវានឹងខ្ទាតពេលណាត្រីចឹកស៊ីមួយអាបំណៃទូចទូចនេះវានឹងខ្ទាតទៅជា10វាចេញពីអាមួយនេះវាទៅជា10នេះវាបំណៃចេញពីអាទូចអានេះមួយវាទៅជា10ទៅជា10វារីកតាមមួយថ្ងៃឯងវារីកតាមមួយថ្ងៃនេះអាប៉ិននេះវារីកតាមមួយថ្ងៃគឺឡើងធំហើយធំប៉ុណ្ណាអញ្ចឹងត្រីចឹកអានឹងទៀតបំណៃទៀតណាបាទត្រីចឹកអានឹងទៀតបំណៃទៀតបាទអញ្ចឹងវាបំណៃច្រើនមែនតើនៅក្នុងវិស័យការដាំអាសូឡានេះបាទហើយដូចខ្ញុំបញ្ជាក់អញ្ចឹងណាបងបាទយើងចិញ្ចឹមមាន់អ្នកខ្លះគេចិញ្ចឹមកោតហើយយើងចិញ្ចឹមចេះតែខាតយើងចិញ្ចឹមចេះតែមិនកោតអានឹងគឺអាស្រ័យលើការយកចិត្តទុកដាក់របស់បងហើយសំខាន់បំផុតគឺបងត្រូវធានាថាបងមានពេលគ្រប់គ្រាន់សម្រាប់វាមិនមែនថាយើងមានពេលឲ្យរចនីហើយយើងទៅផ្ទះអត់អីទេយើងចិញ្ចឹមមន់4 10អត់អីទេបងបើយើងចិញ្ចឹមមន់ចាប់200ឡើងហើយតោះតែយើងផ្ដោតសំខាន់លើវាបានយើងអាចទទួលបានផលពីវាបាទហើយខ្ញុំនិយាយនេះគឺដោយសារខ្ញុំមានបទពិសោធន៍នៅក្នុងការធ្វើវាច្រើនឆ្នាំហើយបងបាទហើយខ្ញុំក៏ជាអ្នកប្រឹក្សាយោបល់ជូនបងប្រុសបងស្រីដែរជួនកាលការប្រឹក្សាយោបល់របស់ខ្ញុំជួនកាលទៅត្រូវទៅជួនកាលក៏មានខុសខ្លះដែរដោយសារទីតាំងរបស់បងហើយនឹងស្ថានភាពនៅតំបន់ខុសគ្នាហើយជួនកាលទៅខ្ញុំប្រាប់ហើយជួនកាលបងធ្វើបានតែមួយផ្លែតហើយស្រាប់តែឈប់ធ្វើវិញឬក៏បងធ្វើប្រហែលក្នុង1ម៉ោង2ម៉ោងហ្នឹងទៅជាមានបញ្ហាវិញបាទអញ្ចឹងអ្វីវាទាមទារឲ្យមានភាពច្នៃប្រឌិតថែមសម្រាប់បងប្រុសបងស្រីហើយសម្រាប់ខ្ញុំគ្រាន់តែជាអ្នកជួយពិគ្រោះយោបល់ឲ្យជោគជ័យគឺអាស្រ័យលើបងហើយបាទបងខំប្រឹងធ្វើដែរអានឹងបងទទួលបានជោគជ័យដែរខ្ញុំគ្រាន់តែនិយាយពីការដាំអាសូឡាបន្តិចក៏ដឹងដែរអត់ចាំបាញ់ចាំមន់ទេបាទបងខ្លះគាត់ចាំមន់គាត់ប្រើថ្នាំទំនើបប៉ុន្តែគាត់នៅតែអត់ទាន់ទទួលបានជោគជ័យប៉ុន្តែសម្រាប់ខ្ញុំប្រើតែបែបធម្មជាតិប៉ុន្តែខ្ញុំនៅតែមានមន់ខ្ញុំនៅតែមានកូនមន់លក់អញ្ចឹងបាទដោយសារអីដោយសារការវៃឆ្លាតនៅក្នុងការធ្វើលើផ្នែកហ្នឹងសំខាន់បំផុតគឺការយកចិត្តទុកដាក់នឹងថែរក្សាកូនមន់ដើម្បីឲ្យកូនមន់បានលក់ថែសាកូនមន់ដើម្បីឲ្យមេមន់ពងច្រើនទៅថែសាមេមន់បាទដើម្បីឲ្យពងញាស់ល្អគឺបណ្ឌិតមើលទៅលើទូហើយទូហ្នឹងគឺមើលទៅលើសំណើមមើលទៅលើកម្ដៅមើលទៅលើបរិយាកាសហើយមើលទៅលើភាពប្រែប្រួលនៃសុតមន់បាទអញ្ចឹងបើសិនជាសុតមន់ហ្នឹងនៅក្នុងទូហ្នឹងយើងមិនដែលយកចេញផងវាផ្ទុះវាធ្វើឲ្យស្អុយវាធ្វើឲ្យប្រឡាក់ដល់ទូអពងក្រោយទៀតក៏វាលែងញាស់ដែរវាជាផ្នែកមួយសម្រាប់រួមចំណាយទាំងអស់បាទហើយសម្រាប់បងបងខ្លះដូចខ្ញុំបញ្ជាក់អញ្ចឹងទូដែលទិញពីខ្ញុំដូចខ្ញុំបញ្ជាក់បងបងខ្លះគាត់ប្រើទៅត្រូវទៅបងខ្លះគាត់ប្រើទៅក៏មិនត្រូវទៅហើយបងបងខ្លះក៏គាត់ប្រើទិញមួយហើយគាត់ទិញថែមួយទៀតអញ្ចឹងទៅបាទដល់ឥឡូវគាត់ប្រើមួយហើយឥឡូវគាត់ទិញអា500ទៀតអា500ជាងទៀតឥឡូវគាត់ទិញអា1000ជាងទៀតអញ្ចឹងដោយសារអីដោយសារគាត់ចិញ្ចឹមមន់កាអញ្ចឹងទូគាត់ឡើង3ទូគាត់ឡើង3បាទ
គាត់ឡើងទិញ3ហ៎បាទអញ្ចឹងសម្រាប់បងបងខ្លះគាត់ប្រើទូទៅតែមួយនៅគាត់ខ្វះចន្លោះនៅក្នុងការថែហើយដាក់ទៅពងបានតិចហើយគាត់អត់សូវថែទាំបានល្អទៀតអញ្ចឹងធ្វើឲ្យអត្រាពងរបស់បើដែលញាស់ចេញមកហ្នឹងគឺខ្សោយអញ្ចឹងទៅបាទខ្សោយអញ្ចឹងកូនស្អិតកូនស្អិតវាមានបញ្ហាច្រើនទៀតបាទនេះយើងនិយាយអំពីពងមាន់ដែលញាស់ចេញពីទូហើយសំណួរសួរថាចុះទូលោកគ្រូអត់ដែលលោកគ្រូភ្ញាក់អត់ដែលស្អិតទេស្អិតដូចគ្នាហ្នឹងបងប៉ុន្តែយើងអាសាទៅមើលទឹកបើយើងឃើញស្អិតហើយវាខ្វះសំណើមហើយយើងទៅដល់ថែមទឹកទៅបាទហ្នឹងគឺយើងត្រូវបីឆ្លាតអញ្ចឹងបងយើងត្រូវបីឆ្លាតអញ្ចឹងបាទអញ្ចឹងបើសិនជាយើងឃើញពងមាន់ស្អិតហើយយើងអត់ពិនិត្យទៅលើសំណើមសំណើមខ្វះយើងអត់បានថែមទឹកញាស់ក្រោយក្រោយមកទៀតនៅតែស្អិតហ្នឹងប៉ុន្តែបើយើងដឹងទាន់យើងថែមទឹកទៅវាអត់បញ្ហាទេហើយថ្ងៃនេះចាប់បងប្អូនគាត់មកលេងផ្ទះហើយទីល្ងាចទីនេះគឺថតឡាយអំពីការចាប់បកងដែលចិញ្ចឹមនៅក្នុងកសិដ្ឋានហ្នឹងគឺយកមកធ្វើហូបចំនួន7100បកងហើយល្ងាចនេះខ្ញុំនឹងឡាយអំពីការចាប់បកងយកមកហូបណាបាទយកមកហូបបាទហើយសម្រាប់បងបងខ្លះដែលគាត់ចង់ចិញ្ចឹមបកងចង់ហូបក៏បានប៉ុន្តែគាត់ថាបងទិញថ្លៃឯង1គីឡូ30 40រៀលនោះបាទបកងនោះប៉ុន្តែបើយើងចិញ្ចឹមខ្លួនឯងយើងចង់ហូបក៏បានមិនចង់ហូបក៏បានឯងបាទដូចជាត្រីនៅក្នុងហ្នឹងអញ្ចឹងបាទត្រីនៅក្នុងហ្នឹងបើយើងចង់ហូបបាទបងគ្រាន់តែយកអីជោគតែបន្តិចហ្នឹងគឺបានត្រីហូបហើយបងបាទអញ្ចឹងបកងអញ្ចឹងដែរបើបងគិតថាថ្លៃបងអត់ចង់ហូបអាហ្នឹងបងទុកចិញ្ចឹមបន្តទៅប៉ុន្តែបើយើងគិតថាជួបជុំគ្រួសារហើយយើងដាក់ម្ដងយ៉ាងច្រើនអស់2គីឡូអស់3គីឡូហ្នឹងតែប៉ុណ្្នឹងឯងបាទហើយយើងបន្តធ្វើដំណើរការខំប្រឹងប្រែងយើងបន្តទៀតទៅប៉ុន្តែអានេះសំខាន់បំផុតតើតបងមានបកងដែរណាបាទតើតបងមានបកងដែរណាចាំបានណាហើយចឹងលេងទៅមើលអាងបកងនឹងអស់គ្នាខ្ញុំឡាយថាតែដាំអាសូឡាទេដល់ពេលចូលទៅវាចូលទៅដល់អាងបកងទៀតបាទនេះទៅដួសទៅនេះទៅដួសដួសតែប៉ុណ្្នឹងឃើញប៉ុណ្្នឹងស្អាតឡើងបាយពេញហ្មងឃើញគេឲ្យតែឃើញប្រងប្រងហ្នឹងស្អាតឡើងពេញហ៎បាទឡាយទាំងព្រឹកបងឡាយទាំងព្រឹកតិចបាទអើកង្កែបនេះអត់ទាន់បានប្រកាសសព្វនិមិត្តហ៎ឥឡូវនេះគឺចាប់ផ្ដើមប្រកាសដោយធម្មជាតិហើយបាទចាប់ផ្ដើមប្រកាសដោយធម្មជាតិហើយសម្រាប់កង្កែបកង្កែបនេះអត់ថាទុកប្រកាសសព្វនិមិត្តឥឡូវរកឆ្នាំអត់បានចាំមើលថ្ងៃ10ជើងថាទៅវៀតណាមមួយអាទិត្យមើលបាទទៅវៀតណាមមួយអាទិត្យណាទៅរៀនសូត្រថែមផងបាទហើយបន្ទាប់ពីមកវៀតណាមពីវៀតណាមទៅថៃទៅថៃបាទជាមួយអាទិត្យទៀតនេះបងទឹកបងឃើញទឹកទឹកនៅក្នុងហ្នឹងទឹកនេះចូលវ័យមួយខែប៉ុន្តែអត់ទាន់បានដូរទឹកទេរសាយើងវាស់ទៅគឺពេល50សំប្រកបណាអត់ចាំបាច់ដាក់ទុកទឹកឲ្យសួរថាតឹង3បដោយ3យើងដាក់បានត្រីប្រមាណ5000ក្បាលបងណា5000ក្បាលបងគិតមើលមែនតិចទេណាបងបាទមែនតិចទេ5000ក្បាលនេះរសាយើងមានអានេះជួយអានេះជួយបឺតជាតិពុលបាទជួយបឺតជាតិពុលជួយបឺតជាតិស្អុយហើយបន្តមកទៀតត្រីវាស៊ីឫសហ្នឹងស៊ីឫសហ្នឹងអញ្ចឹងវាធ្វើឲ្យយើងចំណេញចំណៃបាទវាធ្វើយើងចំណេញចំណៃប៉ុន្តែបើយើងអត់បានដាក់អានឹងទេគឺយើងខាតចំណៃហើយយើងមើលនៅក្នុងនោះដែរនៅក្នុងនោះក៏ខ្ញុំដួសអាសាឡាឲ្យត្រីស៊ីដែរ
នេះនេះនេះស៊ីអត់អស់ហើយរិះសាដាក់ច្រើននេះបងឃើញហ៎ដូចអាសាឡាដាក់ឲ្យត្រីស៊ីដែរនេះកូនកែបអត់មានលក់ទេបងអើយកូនកែបចង់ដាច់ស្តុកអស់ហើយសមាជិកខ្ញុំក៏រកកូនកែបលក់អត់បានអត់ទិញទិញចាំអត់បានដែរនឹងអ្នកដែលគាត់ចង់ទិញកូនកែបណាបាទសម្រាប់វិស័យនេះដូចខ្ញុំបញ្ជាក់ខ្ញុំទៅចាប់ផ្ដើមដំបូងឯងដោយខ្លួនឯងពីមុនខ្ញុំធ្លាប់តែបរៀនបងប្អូនយើងតាមពជាកសិករយើងតាមបណ្ដាខេត្តផ្សេងផ្សេងណាដល់ពេលឥឡូវនេះវិស័យនេះគឺចាប់ផ្ដើមរីកឡើងខ្លាំងហើយខ្ញុំគិតថាក្នុងនាមខ្ញុំជាអ្នកបច្ចេកទេសមួយហើយមិនគួរណាតែធ្វើតែលើផ្នែកបាសីទេអញ្ចឹងក៏ខ្ញុំប្រឡូកទៅលើផ្នែកវិរិយវប្បកម្មនេះហើយការដែលខ្ញុំប្រឡូកទៅលើផ្នែកវិរិយវប្បកម្មនេះមិនមែនប្រឡូកទៅលើតែមួយមុខទេគឺច្រើនមុខមែនទែនមានទាំងប្រកងមានទាំងកែបមានទាំងតុងមានទាំងត្រីមានទាំងខ្យងមានទាំងខ្ចៅមានទាំងកពឹសបាទអញ្ចឹងគឺខ្ញុំប្រឡូកច្រើនហើយខ្ញុំមកពីថៃវិញខ្ញុំចាប់ដើមចិញ្ចឹមបកាទឹកសាបហើយមានបកាទឹកសាបហើយមានបកាទឹកប្រៃអញ្ចឹងមាន2មុខហ្នឹងបាទហើយនៅបកងដៃវែងក៏ខ្ញុំចិញ្ចឹមដែរបាទអញ្ចឹងខ្ញុំប្រឡូករៀងលឿនបន្តិចបាទលឿនហើយខ្ញុំប្រឡូកដោយប្រុងប្រយ័ត្នបំផុតបាទអូអធិស្ឋានបងចាំមើលចូលឆាតម្ដងតិចជួយការបងឆាតនៅក្នុងផេកបងផេកខ្ញុំឡើង45ហើយបងបាទផេកខ្ញុំ45ជួនកាលឈ្មោះខ្ញុំ56ហើយជួនកាល Facebook ខ្ញុំកាន់តែមួយហើយកាន់ Facebook ពង Line ហ្នឹងបងបងចូល Facebook ពង Line នេះទៅគឺបានឃើញបងព្រោះខ្ញុំអាចជាស្រ័យផងបាទព្រោះដូចខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំតាមម្នាក់ឯងមួយថ្ងៃមួយថ្ងៃខ្ញុំជួយលក់មន់សមាជិកផងខ្ញុំជួយលក់បកងសមាជិកផងខ្ញុំជួយលក់អង្កែបសមាជិកផងខ្ញុំជួយលក់ត្រីសមាជិកផងខ្ញុំជួយលក់កងានសមាជិកផងខ្ញុំជួយលក់ព្រៀបសមាជិកផងខ្ញុំជួយលក់មន់ជុលសមាជិកផងអញ្ចឹងខ្ញុំលក់ច្រើនហើយសម្រាប់ខ្លួនឯងក៏លក់សមាជិកក៏លក់បាទហើយខ្ញុំមានការងារច្រើនទៀតអញ្ចឹងពេលខ្លះបងខលមួយរឿងមកអានឹងដើម្បីលឿនបាទជួនកាលបងបងខ្លះក៏ថាលោកគ្រូមិនក៏រឹកម៉េះបាទឆាតទៅតេទៅហើយ2 3ដងហើយអត់លើកហើយអត់ឃើញខលទៅវិញទៀតបាទទោះបីជាគាត់ចោះឈ្មោះរៀនក៏ដោយក៏នេះដែរព្រោះទីខ្ញុំបញ្ជាក់អញ្ចឹងបងណាអធិស្ឋានផងព្រោះដូចខ្ញុំបញ្ជាក់ការងារច្រើនព្រោះឥឡូវខ្ញុំរៀបចំទៅបំលែងទៅជាឲ្យមានសមាជិកទៅតាមខេត្តគ្រប់គ្នាដើម្បីផ្គត់ផ្គង់ពូជមាន់ពូជបកងហើយពូជត្រីពូជកែបទៅតាមបណ្ដាខេត្តផ្សេងផ្សេងហ្នឹងអញ្ចឹងប្រឹងទាំងអស់គ្នាបងតលតែខ្ញុំប្រឹងបងប្រឹងដែរហ្នឹងបានវាទៅទាំងអស់គ្នាបាទបងចាំមើលចប់ហ្នឹងបាទខ្ញុំចូលឆាតបងបងបាទបកងនៅក្នុងមួយអាងនេះបាទបកងនៅក្នុងមួយអាងនេះបាទដែលមានតឹង3បដោយ3ហើយកម្ពស់បាទកម្ពស់ទឹកយើងដាក់ចូល2ទឹកកន្លះយើងអាចចិញ្ចឹមបកងបានបកងសាច់ឬក៏មេបាពូជដាក់បកាត់ក្នុងនឹងបានបាទដែលអាចដាក់បានរហូតទៅដល់300បកងបាទបកងពូបកងពូជបាទ300បកងមិនមែនបកងសាច់ទេបាទអញ្ចឹងយើងអាចដាក់300បានហើយវិធីសាស្ត្រនៅក្នុងការដាក់ហ្នឹងតើតើយើងដឹងពីការរៀបចំនៅក្នុងហ្នឹងទៀតយើងមិនមែនចេះតែដាក់ដាក់បានទេហើយបងបងខ្លះក៏ថាដាក់បានច្រើនផុតម៉ាការ៉េដាក់បានតែ10ក្បាលទេម៉ាការ៉េដាក់បានតែ10ក្បាលហើយមេបាពូជបទពិសោធន៍វាបង្រៀនយើងមកណាបាទបទពិសោធន៍បង្រៀនយើងហើយក្នុងឯកសារគឺបង្រៀនយើងនៅក្នុងឯកសារការចិញ្ចឹមត្រីបងបងខ្លះដាក់តែ1ម៉ាការ៉េតែ10ក្បាលទេប៉ុន្តែបើបងងាកមកចិញ្ចឹមចេះមួយម៉ែត្រការ៉េបងអាចដាក់ដល់1000ក្បាលបាទឬក៏500ក្បាលបងណាអញ្ចឹងវាខុសបន្តិចបាទវាមិនមែនខុសបន្តិចទេគឺខុសច្រើនហើយវាអាស្រ័យលើខ្លួនយើងឯងបើយើងចង់ចិញ្ចឹមឲ្យបានច្រើនហើយយើងតើតដឹងអំពីរបៀបចិញ្ចឹមបាទនេះសត្វត្រីបងបា
ហើយទីទៀតត្រីនេះខ្ញុំយកត្រីដោយសារត្រីនេះខ្ញុំយកទៅដាក់នៅក្នុងតង់វិញទាំងអស់នេះខ្ញុំដាក់ប្រកងមេបាពួយសុទ្ធមេបាប្រកងបាទអញ្ចឹងខ្ញុំមកវិថៃវិញមានបកាទឹកសាផងមានបកាទឹកប្រៃផងខ្ញុំយកមកចិញ្ចឹមហើយព្រោះខ្ញុំទៅសិក្សាថែមហើយខ្ញុំយកពូជមកពីក្រៅប្រទេសយកមកហើយយកមកចិញ្ចឹមយកមកបកាត់ហើយបាទអញ្ចឹងខ្ញុំធ្វើទាំងប្រមអីសំណួរសួរថាតើខ្ញុំធ្វើអញ្ចឹងចុះផ្លិចមន់ផ្លិចទាហើយថាខ្ញុំអត់ផ្លិចទេបងមន់ទាគឺជាលុយដែលខ្ញុំត្រូវបានពីវារត់ច្រើនជាងគេហើយដោយសារខ្ញុំបានពីមន់ហ្នឹងហើយបានពីមន់ហ្នឹងហើយបានខ្ញុំយកលុយមកបកករណីបាននេះបាទយកលុយនេះមកបកករណីបានបើខ្ញុំអត់មានមន់ទេខ្ញុំក៏អាចធ្វើអានេះបានដល់ដំណាក់កាលទី2ដែរបាទហើយហ្នឹងហើយបងបងខ្លះគាត់បានឆាតមកច្រើនហើយហើយតិចខ្ញុំចូលមើលអឺនេះបកងពូជអើបកងសាច់បាទនៅក្នុងនេះគឺយើងអាចដាក់បាន200នេះ200កូនតែតឹង3បដោយ3យើងអាចដាក់បកងសាច់ហ្នឹងបាន200កូនបាទបាទអញ្ចឹងអាស្រ័យលើយើង200កូននៅស្ទើរទៀតយើងអាចដាក់រហូតដល់បាន400ទៅ500កូនបាទបាទដល់វគ្គស្រូវទុំហើយបងបងខ្លះក៏ចាប់ដើមជ្រោតណាហើយដាំតែនៅក្នុងហ្នឹងហើយក៏ផ្លែអីល្អល្អម្ល៉េះបាទអញ្ចឹងដោយសារនៅក្នុងហ្នឹងវាស្រើបស្រូបយកជាតិពុលពីក្នុងទឹកបាទយកមកចិញ្ចឹមរាងកាយវាជាតិពុលហ្នឹងគឺ NPK ហ្នឹងហើយហើយនឹង CO2 ហ្នឹងហើយជាតិពុលណាដែលចេញពីលិមួកបកងឬក៏ចេញពីសារធាតុរលួយទាំងអស់ហ្នឹងគឺជាតិពុលបាទអញ្ចឹងយើងអាចយកវាមកបានអញ្ចឹងយើងធ្វើសម្បាញ់ចេះ1ម៉ែត្រការ៉េយើងអាចចិញ្ចឹមបកងសាច់បានរហូតទៅដល់3ទៅ400ក្បាលបាទហើយត្រីកាលណាយើងធ្វើអញ្ចឹងអត់ស្អុយទេបងទឹកបើយើងអត់ចេះចិញ្ចឹមគឺទឹកស្អុយមែនតើបាទបើយើងអត់ចេះចិញ្ចឹមគឺទឹកនឹងស្អុយមែនតើអឺនៅក្នុងនេះទៅតឹង3បដោយ3យើងអាចដាក់ត្រីបានរហូតដល់5000ក្បាលស្មើនឹង50គីឡូកូនត្រីយើងអាចយកមកដាក់នៅក្នុងនេះបានបាទហើយសំណួរសួរថា50គីឡូកូនត្រីហ្នឹងមានតែ100ត្រីឯង1គីឡូឯងមែនទេបងកន្លែងខ្លះក៏1គីឡូវាមាន200តែតាមកូនទូចកូនធំតែប៉ុណ្ណឹងឯងបាទនេះគឺខ្ញុំចាប់ផ្ដើមដំបូងហើយបន្តមកទៀតខ្ញុំលក់មាន់បានមួយសាទៀតបាទខ្ញុំថែម200មកថែមឲ្យបាន100ទៀតថែមលូនេះឲ្យបាន100ទៀតហើយខ្ញុំថែមមួយអាងចេះ40អាងទៀតនេះប្រហែលជាដើមខែ1នឹងសាងសង់ហើយ40អាងប៉ុណ្ណេះទៀតបាទហើយសំណួរសួរថាចុះលោកគ្រូបរិយតាតាតាអាងបកងណាអាងកែបចុះមន់អត់បរិយខ្ញុំបរិយដូចគ្នាបងតិចទៀតបងឃើញអាគីថ្មីផ្នែកមន់ខ្ញុំហ្នឹងបាទបងឃើញអាគីថ្មីផ្នែកមន់បរិយទាំងប្រមហ្នឹងណាបាទលក់មន់មួយសាអញ្ចឹងទៅបាន 3-4000 អញ្ចឹងទៅបាន 2000 អញ្ចឹងទៅវានឹងយកថែមណាលក់មន់មួយសាអញ្ចឹងទៅមួយខែបាន 2000 អញ្ចឹងវានឹងយកថែមបាទអសំណួរសួរថាបងបងខ្លះក៏គាត់រៀនចិញ្ចឹមមន់ហើយមិនក៏រៀនពីលោកគ្រូហើយហើយខ្ញុំនេះដូចខ្ញុំបញ្ជាក់ខ្ញុំរៀនអត់លាក់ទេបងណាខ្ញុំអត់លាក់ទេសំខាន់ផុតបងដល់ប្រឹងខ្លួនឯងដែរបាទដូចបងឃើញហើយខ្ញុំសុកចិត្តលះបងការងារបាទមកធ្វើការងារនេះបាទដោយសារខ្ញុំគិតថាការងារនេះវាឲ្យចំណូលច្រើនជាងការងារដែលខ្ញុំកំពុងធ្វើរាល់ថ្ងៃបាទហ្នឹងដល់បងគិតអញ្ចឹងបើបងគិតថាការងារដែលបងកំពុងធ្វើរាល់ថ្ងៃបានលុយច្រើនបងទៅរកលុយពីកន្លែងការងារបងសិនហើយបងឲ្យប្រពន្ធបងធ្វើតិចតិចនៅផ្ទះសិនអាហ្នឹងអញ្ចឹងដូចខ្ញុំអញ្ចឹងខ្ញុំមិនមែនចាប់ផ្ដើមវឹងបោះបងការងារខ្ញុំចោលទេការងារខ្ញុំប្រាក់ខែជិត1000ណាឥឡូវនេះគេឲ្យមួយខែ2000ទេពងគិតពិចារណាថាទៅមិនទៅទៀតនេះមួយខែគេឲ្យ2000ទេពិចារណាថាអត់ទៅព្រោះយើងលក់មន់នេះក៏យើងបានលក់បកងនេះឲ្យតែមួយខែបានតែ10000កូនទៅបងគិតមក10000កូនផលិតកូនឲ្យបាន10000ខ្ញុំព្យាយាមដាក់លូនេះដើម្បីផលិតកូនបកងនេះ200លូ
បាទបងគិតមើល200លូដើម្បីផលិតកូនបកអញ្ចឹងបើមួយលូផលិត200អញ្ចឹងក្នុង200លូផលិតបានប៉ុន្មានអញ្ចឹងបើសិនដំណាក់ការដំបូងខ្ញុំធ្វើបាន100លូអញ្ចឹង100លូក្នុងកូនមួយលូបាន200មួយលូនេះវាផលិតកូនបាន200មេបកមួយហ្នឹងវាផលិតបាន200អញ្ចឹង200 100លូបងគុតមើលឃើញ20000 20000អត្រានៃការរស់13000ឬក៏15000អញ្ចឹងខ្ញុំលក់កូនបកមួយតែ3000ឃើញ10000ហ្នឹងបាទច្រើនណាបងបាទច្រើនបាទអញ្ចឹងហើយបានជាខ្ញុំចង់បញ្ជាក់ជូនបងប្រុសបងស្រីថាប្រាក់ខែ2000ខ្ញុំអាចពិចារណាថាទៅធ្វើមិនធ្វើបាទអញ្ចឹងពេលដែលខ្ញុំធ្វើវាមិនអាចប្រាក់ខែ2000ទេវាអាចដល់ជិត3000ឬក៏4000ទៀតការងារខ្ញុំធ្វើមិនមែនការងារខ្ញុំអត់តែខ្ញុំធ្វើហើយខ្ញុំដាក់ចិត្តធ្វើហើយការងារហ្នឹងគឺត្រូវតែដើរហ្មងបើអត់ដើរខ្ញុំអត់ធ្វើទេការងារអង្គការក៏ដោយបើខ្ញុំដាក់ទៅគឺប្រជាពលរដ្ឋគឺត្រូវតែធ្វើមិនមែនខ្ញុំបខំប្រជាពលរដ្ឋគឺយើងបយលទៅម៉េចឲ្យប្រជាពលរដ្ឋគាត់យល់ហើយគាត់ធ្វើខ្លួនឯងអាហ្នឹងបានជាចំណុចសំខាន់បាទលោកគ្រូតំណេនៅតើខ្ញុំអាចទៅបានទេបាទអូខេអឺសម្រាប់តំណេអាចមកបានណាមកបានណាអាចមកស្អែកក៏បានដែរបាទមកស្អែកក៏បានសម្រាប់សិស្សខ្ញុំផ្ទាល់គាត់អាចមកពិភាក្សាជាមួយគ្នាបានប៉ុន្តែសម្រាប់បងបងដែលអត់ទាន់បានចូលជាសមាជិកអាហ្នឹងតើបងចូលជាសមាជិកអស់ថវិកា200000ប៉ុន្តែទៅតាមផ្នែកដែរបងបាទ200000រៀនផ្នែកវិរិយវប្បកម្មបាន6 7មុខបកងកែមិនតុងឲ្យខ្ញុំក៏មិនមែនជាអ្នកដែលជំនាញខ្លាំងណាស់ណាដែរទៅលើផ្នែកហ្នឹងប៉ុន្តែខ្ញុំធ្វើវាខ្ញុំរៀនពីវាខ្ញុំធ្វើវាខ្ញុំរៀនពីវាបាទការងារវាបង្រៀនយើងបទពិសោធន៍នៃការអញ្ចឹមគឺវាបង្រៀនយើងឲ្យយើងចេះច្នៃប្រឌិតថែមបាទមិនមែនម្នាក់រៀនពីមហាវិទ្យាល័យអាចមកធ្វើការងារចឹងចឹងបានទេបងណាបាទអត់អាចមកធ្វើបានទេទោះបីជាបងរៀនចប់ពីមហាវិទ្យាល័យឬក៏បញ្ញាបត្រឬក៏អនុបណ្ឌិតក៏ដោយប៉ុន្តែបើឲ្យមកធ្វើអញ្ចឹងភ្លាមអត់បានទេតើតើបងចុះកម្មសិក្សាមកដល់កន្លែងគេធ្វើចេះបានបងអាចធ្វើបានបាទហើយបន្តមកទៀតបងយកគំនិតឬក៏យកវិធីសាស្ត្រដែលបងបានរៀននៅមហាវិទ្យាល័យឬក៏រៀននៅអនុបណ្ឌិតឬក៏បណ្ឌិតហ្នឹងយកមកឆ្នៃខ្លួនឯងទៀតអាហ្នឹងបានបងអាចធ្វើបានមិនព្រោះហេតុអីបានជាខ្ញុំនិយាយចឹងព្រោះខ្ញុំរៀននៅសាលាក៏ខ្ញុំរៀននៅមហាវិទ្យាល័យ2 3មហាវិទ្យាល័យក៏គេអត់ដែរបរៀនចឹងចឹងឲ្យយើងដែរបាទសំខាន់បំផុតគឺខ្លួនយើងឯងអ្នកធ្វើណាអ្នកធ្វើបាទនេះប្រព័ន្ធទឹកស្តេនទឹកវិលនេះបងណាបើប្រព័ន្ធទឹកនេះគឺខ្វាត់ខ្វែងតែយើងរៀនឆ្នៃខ្លួនឯងនេះគឺចេះតអាលេខកើតហ្នឹងបាទហើយសម្រាប់បងបងដែលគាត់រៀនចង់រៀននេះចង់តប្រព័ន្ធទឹកអីរៀបចំប្រព័ន្ធនេះក៏ខ្ញុំផ្ដល់ជាកំណត់ណាអូចំណៃច្រើនណាបងចំណៃច្រើនមែនតើសម្រាប់ចំណៃហើយខ្ញុំមកមើលបាទគាត់លេងផឹកខ្ញុំហ្នឹងអានេះកែបដល់ពេលយើងដាក់ទឹកបាញ់អញ្ចឹងយើងធ្វើបរុនបាញ់ឲ្យបានច្រើនតិចហើយយើងដាក់សំឡេង speaker មួយដាក់ឲ្យកែបនៅក្នុងហ្នឹងដើម្បីបង្កាត់ពូជប៉ុន្តែឥឡូវបង្កាត់ព្រៀតហ្នឹងតាមបែបធម្មជាតិអត់ទាន់បង្កាត់សព្វនិមិត្តផងបាទអត់ទាន់បង្កាត់សព្វនិមិត្តផងកែបចាប់ដើមបង្កាត់គ្នាព្រៀតពេញហ្នឹងហើយបាទនេះសម្រាប់មកកែបណាបាទយើងចោះរុនមិនមែនចោះតែមួយអញ្ចឹងណាធ្វើម៉េចឲ្យដូចភ្លៀងហ្មងបាទយើងតប្រព័ន្ធវាមកជួអញ្ចឹងមកយើងបាញ់ចូលអញ្ចឹងមកហើយបាញ់ឡើងលើអញ្ចឹងមកឲ្យធ្លាក់មកចុះក្រោមអាហ្នឹងគេហៅថាបង្កាត់សព្វនិមិត្តហើយយើងចាប់ដើមចាក់អកម៉ូនកែបអាហ្នឹងសម្រាប់អ្នកបង្កាត់សព្វនិមិត្តណាអាហ្នឹងគឺមកកលក្ខទៀតណាសម្រាប់ពេលដែលរៀនគឺបរៀនទាំងអស់ហើយតម្លៃសេវាកម្មខ្ញុំយកតែ200000ទេប៉ុន្តែគាត់ថាខ្ញុំបញ្ជាក់ថាវាលៀនគឺតតតែបងអាសាដែរបើបងរៀនហើយមិនអាសាហើយមិនធ្វើដឹងតែជោគជ័យមិនគេកាបងធ្វើនៅតែមិនជោគជ័យចុះម្មម្នាក់អត់ធ្វើផងមិនទៅជោគជ័យហ្នឹង
ចឹងតើតតស៊ូជាមួយណាស់ណាដែលបងគិតថាបើវាបានលុយពីយើងហើយយើងប្រឹងធ្វើវាទៅបាទបើសិនតែបងគិតថាមិនទាន់ដល់ពេលប្រមូលផលទេបងធ្វើអីមួយដើម្បីរកផលសិនហើយបងចាប់ផ្ដើម start អានេះបណ្ដាបណ្ដាឬក៏ចាប់ផ្ដើមអានេះបណ្ដាបណ្ដាបាទប្រព័ន្ធទឹកបងណាសម្រាប់បញ្ចេញបញ្ចូលទឹកបាញ់ចឹងទៅយើងមើលបើសិនជានៅក្នុងលក្ខណៈត្រីពេលដែលយើងបាញ់ចឹងវាចាប់ផ្ដើមអង្គើវាមកលេងទឹកអន្ទង់អីក៏ដូចគ្នាវាមកលេងទឹកបាទអញ្ចឹងយើងមានប្រព័ន្ធនឹងមួយយើងត្រូវមានហើយទឹកគឺបងត្រូវប៉និតទៅហើយតា pH របស់ទឹកហ្នឹងវាមាន pH ប្រហែលណាបើបងអត់ដឹងទេទឹកអន្ទង់ pH ល្អជាងគេហ៎បាទបាទសម្រាប់ចំណីគឺមានច្រើនមុខណាបងសម្រាប់ចំណីគឺមានច្រើនមុខបាទមានច្រើនមុខបងចង់សួរចំណីប្រភេទសត្វអន្ទង់ចំណីសត្វកែបចំណីសត្វបកងចំណីសត្វផ្សេងផ្សេងវាមានប្រភេទផ្សេងផ្សេងគ្នាបាទណាកូនណាមើលបាយកពុបហ៎ឃើញទេកូននេះបាយនេះបាយប្រឡោះណាអធិអើទៅបើទូសត្វធ្លាក់ឡើយនៅតែបាយខ្លះធំៗមកតែមកតែមើលបាយធំៗបកងប៉ុណ្ណាបើយើងចេះចាំគឺយើងអាចបាទផលរដ្ឋាផលរដ្ឋាបងម្នាក់នៅខាងចិញ្ចឹមបកងនៅខាងកំពង់បាត់ដំបងមែនបងបាទព្រោះបងផលរដ្ឋានៅខាងបាត់ដំបងគាត់ជាអ្នកចិញ្ចឹមបកងមុនគេណានៅប្រទេសកម្ពុជាយើងគាត់បានសាកល្បងច្រើនមុនគេហើយគាត់ជាយឹមធ្វើយ៉ាងយកចិត្តទុកដាក់ហើយគាត់អត់មានតណាទេសុខចិត្តឈប់ធ្វើការឲ្យគេមកធ្វើការខ្លួនឯងឥឡូវនេះគាត់អាចលក់កូនបកងបានសមរម្យសម្រាប់អាជីពរបស់គាត់អ្នកចិញ្ចឹមបកងបាទខ្ញុំមិនដឹងថាបងផលថានឹងមែនទេបាទសម្រាប់ខ្ញុំផ្ទាល់ក៏ខ្ញុំជាយឹមធ្វើឲ្យវិវត្តយ៉ាងលឿនដែរបងណាដូចខ្ញុំបញ្ជាក់ខ្ញុំនឹងធ្វើអាងបកងចេះបាន200អាងក្នុងរយៈពេលឆាប់ៗនេះឆ្នាំ2020នេះបាទសម្រាប់លូនេះខ្ញុំធ្វើ200អាងសម្រាប់លូចេះខ្ញុំធ្វើ40អាងបាទ40អាងហើយតង់អាតង់លឿងលឿងនោះអាតង់ក្រហមខ្ញុំធ្វើបាន100តង់បាទចាំអានេះមានបាយណាកូនមិញបាយនៅតិចណាមិនតិចតិចណាបាទហើយដូចខ្ញុំបញ្ជាក់អញ្ចឹងបងអ្នកខ្លះគាត់ថាចិញ្ចឹមបកងស្រួលចិញ្ចឹមប៉ុន្តែបើយើងអត់ដឹងយើងដាក់ទៅចិញ្ចឹមមិនក៏អត់ទៅធំណាចិញ្ចឹមមិនក៏អត់កូនណាប្រកាសមានពងដូចគេប៉ុន្តែវាទៅជាអត់កូនវិញវាសិតតែជាបាត់ពិសោធន៍បងវាបង្រៀនយើងបងណាបាត់ពិសោធន៍វាបង្រៀនយើងពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃនេះយើងដាក់ណាកូនណានៅខាងចុងមកថ្ងៃនេះបងប្អូនគាត់មកលេងហើយល្ងាចហ្នឹងគឺចាប់បកង60បកងហើយមេបាហ្នឹងយកមកហូបបាទជុំបងប្អូនម្ដងបាទខាងនោះខាងនោះហើយបកងមួយគូ10ដុល្លារក៏ហូបដែរហូបសិនខ្ញុំគិតទៀតបាទចាក់វ៉ាវគាត់ចាក់វ៉ាវចាក់អស់ហ្នឹងជានេះបានទីងទេរត់បានដៃហ្នឹងត្រីនៅក្នុងអាននេះដោយសារគេមកទិញយើងដួសគេមកទិញយើងដួសដល់ពេលឃើញមនុស្សច្រើនក៏វាអត់សូវហ៊ានមកដែរវានៅបាតក្រោមហ៎បាទព្រោះគេមកទិញដល់ផ្ទះហើយយើងដួសម្ដងទិញម្ដងទិញហ្នឹងលក់ឲ្យគេបា
ចឹងការងារអីក៏ដោយបងណាជោគជ័យគឺអាស្រ័យលើខ្លួនយើងបងណាមិនមែនអាស្រ័យលើអ្នកដទៃទេបងត្រូវចាំពាក្យខ្ញុំចឹងទៅអាស្រ័យលើខ្លួនយើងតើយើងរៀបចំផែនការកម្រិតណាយើងបានប្រើប្រាស់ផែនការរបស់យើងដល់កម្រិតណាយើងបានឆ្លោះមិនចាំងពីអ្វីដែលយើងធ្វើអត់បាទហើយខ្ញុំជាអ្នកប្រឹក្សាមែនគ្រាន់តែតម្រង់ទិសចង្អុលបង្ហាញទេបងណាបាទចូលរួមផងផលរដ្ឋាបាទបាទបងនៅអូខេសម្រាប់វិស័យនេះដូចខ្ញុំបញ្ជាក់ខ្ញុំចាប់ផ្ដើមក្រោយគាត់ទេបាទបងបងយើងខ្លះក៏ចាប់ផ្ដើមលឿនដែរអ្នករៀនមន់ជាមួយខ្ញុំហ្នឹងក៏ចាប់ផ្ដើមលឿនដែរដូចបងរិទ្ធនៅខាងកំពង់ឆ្នាំងឥឡូវនេះគាត់អាចខ្លាយទៅជាម្ចាស់អាជីវកម្មមួយហើយបងរិទ្ធក៏ទៅរៀនពីបងផលរដ្ឋានៅខាងបាត់ដំបងដែរសម្រាប់ខ្ញុំខ្ញុំសិក្សាខ្លួនឯងផងខ្ញុំទៅរៀនក្រៅប្រទេសផងហើយខ្ញុំរៀនតាមបងផលរដ្ឋាបាទខ្ញុំរៀនតាមប្រព័ន្ធគាត់ចែកចម្លែកតាមរយៈការឡាយអញ្ចឹងគឺខ្ញុំយកចំណុចសំខាន់សំខាន់មកធ្វើបាទអញ្ចឹងអ្វីអ្វីគឺយើងត្រូវរៀនសូត្រពីអ្នកដតីដែលគេធ្វើមុនហើយយើងយកចំណុចសំខាន់សំខាន់របស់អ្នកដតីយកមកច្បិចយកហើយយើងចាប់ផ្ដើមមកធ្វើខ្លួនឯងបាទសម្រាប់បងបងខ្លះដែលគាត់រៀនមន់ពេលដែលខ្ញុំឡាយអញ្ចឹងខ្ញុំបញ្យល់ខ្លះឲ្យបងអាចចាប់ចំណុចសំខាន់សំខាន់បានខ្លះបងអាចរៀនសូត្របានខ្លះប៉ុន្តែសំខាន់បំផុតគឺធ្វើដោយខ្លួនឯងបងធ្វើដោយខ្លួនឯងមកបងអត់ធ្វើខ្លួនឯងទេបងជួលអ្នកដតីគឺបរាជ័យហើយមានសមាជិកខ្ញុំម្នាក់គាត់នៅកំពង់ឆ្នាំងឥឡូវគាត់វិនិយោគគាត់ចិញ្ចឹមមាន់គាត់វិនិយោគអស់$100,000ដល់ពេលឥឡូវគាត់ចិញ្ចឹមមេមាន់បានគាត់ថាអស់អ្នកថែគាត់ទៅធ្វើការឲ្យអុកញ៉ាវិញបាទបានប្រាក់ខែតែ1000ជាងហើយគាត់ទៅធ្វើការឲ្យអុកញ៉ាបាទហើយគាត់សុខចិត្តលក់មាន់ចេញណាដោយសារគាត់វិនិយោគមាន់នេះខ្ញុំនិយាយត្រង់មកបាទសមាជិកដែលគាត់ជួបបញ្ហាព្រោះខ្ញុំធ្លាប់ជួបសមាជិកខ្លះក៏គាត់ធ្លាប់ជួបបញ្ហាច្រើនដែរបាទហើយសម្រាប់ខ្ញុំក៏ជួបបញ្ហាច្រើនដែរប៉ុន្តែយើងត្រូវដោះស្រាយកលុកកលៈដែលជួបបញ្ហាទាំងអស់ហ្នឹងដើម្បីឲ្យយើងនឹងអាចមានសមត្ថភាពដោះស្រាយបញ្ហាបើមិនជាយើងជួបបញ្ហាយើងគេចវេះពីបញ្ហាយើងអាចដោះស្រាយបញ្ហាបាននេះបាទអត់អាចដោះស្រាយបញ្ហាបានទេយើងព្យាយាមរត់ទៅក្រៅប្រទេសក៏យើងអាចដោះបានដែរយើងព្យាយាមរត់ទៅកន្លែងអ្នកដតីក៏យើងអាចដោះបានដែរតើតែយើងដឹងពីបញ្ហាយើងរកដំណោះស្រាយហើយដំណោះស្រាយគឺមានច្រើនណាស់បាទសម្រាប់យើងបាទសម្រាប់មកកែមក៏ខ្ញុំទៅចិញ្ចឹមដំបងឆ្នាំហ្នឹងដែរបងខ្ញុំដើរបរិញ្ញាកសិករផ្នែកចិញ្ចឹមកែប៉ុន្តែខ្លួនឯងអាចបានធ្វើទេប៉ុន្តែដោយសារតែខ្ញុំមានពេលឈប់ធ្វើការឲ្យគេទៅខ្ញុំចាប់ដើមធ្វើអាជីពនេះហើយការចាប់ផ្ដើមចិញ្ចឹមដំបងនេះខ្ញុំចិញ្ចឹមកែខ្ញុំចិញ្ចឹមតាមអាងសិនទេបាទចិញ្ចឹមតាមអាងហ្នឹងសិនទេចាំរៀនពីប្រកាត់បែបធម្មជាតិហើយរៀនពីប្រកាត់បែបសពនិមិត្តហើយខ្ញុំនឹងវិវត្តវាឲ្យកាន់តែធំទៀតបាទហើយបងបងខ្លះក៏ថាចុះលឺលោកគ្រូលោកគ្រូខ្លះគាត់មានសំណួរជាច្រើនណាសម្រាប់បងបងខ្លះដែលគាត់ផ្ចាញ់ចាលឬសម្រាប់បងបងខ្លះដែលគាត់គេហៅថាទៅយើងនិយាយទៅថាសម្រាប់ខ្ញុំផ្ទាល់មានអ្នកស្រឡាញ់6ឯងក៏ប៉ុន្តែក៏មានអ្នកស្អប់4ដែរនៅក្នុងហ្នឹងណាព្រោះវិស័យខ្លះវាការប្រកួតប្រជែងគ្នាដូចខ្ញុំអញ្ចឹងខ្ញុំចង់ផ្ដោតសំខាន់លើធម្មជាតិច្រើនអញ្ចឹងណាសម្រាប់ជាផ្នែកកំណត់របស់ខ្ញុំស្រឡាញ់ធម្មជាតិច្រើនសូម្បីតែប្រើចំណីក៏ខ្ញុំចង់ឲ្យប្រើបែបធម្មជាតិច្រើនណាប៉ុន្តែខ្ញុំអត់ប្រកាន់ទេបងបងដែលគាត់ប្រើបែបវិជ្ជាសាស្ត្រក៏ប្រើទៅខ្ញុំអត់ប្រកាន់ទេបានបងទឹកដងល្អហើយបងនេះទឹកដងហើយនេះទឹកដងហើយបងនេះខ្ញុំបូមចាញ់ពីកន្លែងនេះពីមុនខ្ញុំបោកមកនេះចាបាយនេះចាបាយទឹកដងហូបច្រើននេះខ្ញុំបោកនេះខ្ញុំបូមដងកាលហ្នឹងខ្ញុំបុកអត់គិតថាកន្លែងហ្នឹងអាចធ្វើអាងបានប៉ុណ្ណឹងទេ
នេះខ្ញុំបងដងនេះដល់ពេលអញ្ចឹងទៅដងប្លោះកណ្ដាលខ្ញុំស្គាល់ខ្ញុំធ្វើសាពេញទៅដាក់ដងហ្នឹងខ្ញុំប្រើទឹកដងបងនេះទឹកពងហោរ៉ាណែនេះបាទអឺទីទៀតហ្នឹងចាប់ប្រកងចិត្ត100ហើយនេះប្រកងនៅក្នុងហ្នឹងគឺមានចូល300ប្រកងបាទមេបាពូចណាបាទប៉ុន្តែទីទៀតចាប់ប្រហែលជា60ប្រកងយកមកអាំងហូបហើយបាទហើយប្រកងគាត់ធ្វើថាមួយម៉ានប្រកងមួយ20000អឺប្រកង10ម៉ានបាទ10 200000ចោអស់ប្រកង60អស់ម៉ានបាទ60អស់ម៉ានណាមលៀនអានេះគឺដូចខ្ញុំបញ្ជាក់អញ្ចឹងមិនមែនថាបងចិញ្ចឹមដើម្បីហូបទេណាព្រោះគោលដៅរបស់ខ្ញុំចិញ្ចឹមដើម្បីលក់ប៉ុន្តែខ្ញុំអត់ខ្លាចហូបទេដោយសារខ្ញុំមានពូជស្រាប់ហើយហើយបើបងបងអត់មានពូជទេបងបងហូបម្ដង10ម្ដង20មិនអស់ពូជបាទមិនអស់ពូជបាទអញ្ចឹងបងចាំមកកើតសិនណាចាំបងហូបព្រោះប្រកងវាខ្លាយតិចបងណាប្រកងវារៀងខ្លាយតិចបាទទឹកដងចាំបោះបានបងណាបាទអឺសមាជិកខ្ញុំខ្លះឥឡូវគាត់បរាជ័យរឿងមន់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតប៉ុន្តែគាត់នៅតែធ្វើបន្តទៀតឥឡូវគាត់ធ្វើធំជាងមុនឥឡូវរៀងជោគជ័យច្រើននិយាយរួមទៅអត់បោះបង់ចោលបងបាទហើយគាត់រៀនពីអាភិបរាជ័យហ្នឹងគឺបាទសិក្សាបន្ថែមហេតុអីមិនចេះតែចិញ្ចឹមមន់មិនកើតមិនកប់បាទអញ្ចឹងសូមយោបល់ខ្ញុំខ្លះគាត់ពិសោធន៍របស់គាត់ខ្លះចឹងធ្វើឲ្យគាត់បានទទួលនៅគំនិតថ្មីយកទៅធ្វើបាទនេះទីទៀតបូមទឹកដាក់ហើយចាប់ដាំដាក់ហើយនៅក្នុងហ្នឹងហើយហើយអានេះនៅក្នុងនេះគឺយើងមានមេបាពូជហ្នឹងចូល300ចឹង300មេយើងទុកយើងយកឈ្មោះចេញច្រើនយើងអត់ទុកឈ្មោះច្រើនទេទុកឈ្មោះច្រើនអានេះទុកតែព្រោះយើងយកមេពងមកយើងយកដាក់នៅក្នុងលូនេះតែមួយចឹងហើយអានេះទៅតប្រព័ន្ធអុកស៊ីហ្សែនមកកលាក់ទៀតដាក់ទឹកឲ្យហើយត្រាំឲ្យហើយតអុកស៊ីហ្សែនតែមួយថ្ងៃឲ្យអស់ហើយនេះតប្រព័ន្ធទឹកខាងលើខាងក្រោមហើយតប្រព័ន្ធអុកស៊ីហ្សែននៅខាងលើនេះមួយទៀតបាទបោះចូលទៅតាមហ្នឹងមកប្រឡោះ2មកប្រឡោះ2មកប្រឡោះ2នៅក្នុងទៀតណាពីព្រោះនៅក្នុងប្រឡោះនេះគឺវាអាចផលិតមេមួយអាចផលិតពងអាចផលិតកូនបានចន្លោះពី50បាទទៅ300តាមទំហំប្រកងតូចប្រកងធំអញ្ចឹងមួយលូហ្នឹងយើងគិតថាជាមធ្យមក៏100ទៅ150ដែរអឺខ្ញុំឡាយចំណងជើងខ្ញុំតែចលែនហើយនឹងប៉ុន្តែជ្រុលឡាយឲ្យចូលមកបន្តទៅបាទនេះអាងតង់ខ្ញុំរៀបចំច្រើនណាអាងតង់នេះបានដូចជា20តង់ហើយនេះអាងតង់នេះបាទបន្លោះណាក៏ឲ្យសល់កលៀតហ្នឹងបងឲ្យតែអាចតែសល់ដាក់លូបានខ្ញុំដាក់ហើយអាបន្លោះនេះកុំអីខ្ញុំដាក់លូបាន2ទៀតដោយសារទុកផ្លូវដែរបើថាទៅនេះខ្ញុំដាក់ទៀតអត់ឲ្យសល់ទេដីរៀបចំអស់បន្លោះនេះទុករុញអាទៀសដឹកអីអីដឹកអីទៅជានេះចូលកុំចឹងខ្ញុំដាក់លូទៅនឹងទៀតបាទកុំនេះកុំអីខ្ញុំដាក់លូពីនោះមកឲ្យធ្លាដល់នេះទៀតបាទអញ្ចឹងឲ្យតែទៅនេះគឺយើងដាក់ហើយបន្លោះដីនៅទៀសខ្ញុំមិនឲ្យសល់ទេនេះគឺចលែនខ្ញុំឡាយមុនដបងណាចលែននេះបាទអានេះប្រព័ន្ធទឹកអូតូបាទប្រព័ន្ធទឹកអូតូដែលយើងដាក់ទឹកនៅក្នុងហ្នឹងអូតូចូលទៅក្នុងទ្រុងមន់តែម្ដងបាទនេះចូលនៅក្នុងទ្រុងមន់បងមើលទ្រុងមន់ខ្ញុំក៏មន់នេះមានតម្លៃថ្លៃបងតម្លៃវាចាប់ពី40ដុល្លារទៅដល់70ដុល្លារនៅក្នុងទ្រុងទាំងអស់ហ្នឹងហើយមកទ្រុងគឺពេញអស់ហើយបងពេញអស់ហើយរកតែមន់រកតែកន្លែងដាក់មន់អត់បានទេបាទតម្លៃមន់នៅក្នុងហ្នឹងគឺថ្លៃគឺប្រភេទមន់ខ្មៅទាំងអស់បាទហើយតម្លៃវាចាប់ពី40ដុល្លាររហូតដល់70ដុល្លារនេះចលែននេះចាប់ដាំដាក់បណ្ដាបណ្ដាហើយកែទឹកបណ្ដាបណ្ដាហើយនេះអាសូឡាដោះណែនល្អបងដោះណែនល្អអាសូឡាបាទ
ហើយបងបងខ្លះគាត់យកទៅចិញ្ចឹមមានបញ្ហាច្រើនអាសូឡាអញ្ចឹងណាបាទហើយនោះទូខ្ញាស់ខ្ញុំ3 4នោះដាក់លឺចេតចេតលឺសំឡេងចេតចេតហ្នឹងបាទអញ្ចឹងសូមបងប្អូនបន្តហើយសូមបងប្អូនខំប្រឹងប្រែងហើយសម្រាប់ខ្ញុំខ្ញុំ live ខ្លីៗហើយអ្វីដែលបងត្រូវសិក្សាបន្ថែមគឺបងរៀបផែនការគូប្លង់ដំណើរជីវិតរបស់ខ្លួនយើងណាបងបាទទៅបងបងអាចវិវត្តខ្លួនឬក៏អ្នកដែលស្រឡាញ់វិស័យនេះដែរមិនអាចធ្វើបានជោគជ័យបើបងស្រឡាញ់ទំនុយស្អាតរាល់ថ្ងៃអានឹងបងទៅធ្វើការកន្លែងទំនុយស្អាតសិនហើយចាំបងគិតថាដល់ពេលដែលមកចាប់អាជីពខ្លួនឯងចាំបងទៅជែកជាមួយខ្ញុំហើយមករៀនពីខ្ញុំឬក៏ទៅរៀនពីបងបងដែលគាត់មានបទពិសោធន៍អញ្ចឹងណាបងមិនមែនថាខ្ញុំប៉កែទេណាគឺខ្ញុំប៉កែនិយាយមែនព្រោះខ្ញុំបទពិសោធន៍អង្គការចូលចង់20ឆ្នាំហើយខ្ញុំទទួលស្គាល់ថាខ្ញុំប៉កែនិយាយប៉ុន្តែទន្ទឹមនឹងការនិយាយខ្ញុំផ្ដោតសំខាន់មួយគេហៅថាគិញគក់លក់ស្នាមស្រែងព្រោះកាលណាគិញគក់លក់ស្នាមស្រែងធ្វើខ្លួនឯងម្បានហ្នឹងទៅបរិញ្ញអ្នកដតីឲ្យធ្វើអញ្ចឹងខ្ញុំអត់ធ្វើអញ្ចឹងទេខ្ញុំធ្វើម៉េចបើធ្វើខ្លួនឯងឲកើតមកខ្ញុំទៅបរិញ្ញអ្នកដតីឲ្យធ្វើបានបាទអញ្ចឹងបាទខ្ញុំចង់ផ្ដោតសំខាន់លើអញ្ចឹងបាទធ្វើខ្លួនឯងឲកើតទៅបរិញ្ញអ្នកដតីអាហ្នឹងល្អជាងដែលយើងយកទឹកមាត់យើងទៅព្រោះឲ្យទៅផ្សព្វផ្សាយឲ្យបងប្អូនយើងធ្វើទាំងដែលខ្លួនឯងមិនហ៊ានវិនិយោគលើការធ្វើអាហ្នឹងផងហ្នឹងឲ្យទៅបរិញ្ញគេឲ្យចិញ្ចឹមមាន់ណាទៅបរិញ្ញគេឲ្យចិញ្ចឹមត្រីទៅបរិញ្ញគេឲ្យចិញ្ចឹមដាំបន្លែប៉ុន្តែតាំងតែខ្លួនឯងហ្នឹងទំនួយស្អាតស្អាតអត់ដែលកាប់បន្លែដាំផងហ្នឹងអត់ដែលចិញ្ចឹមត្រីផងហ្នឹងអញ្ចឹងខ្ញុំអ្នកកសិកម្មណាខ្ញុំយល់រឿងហ្នឹងអញ្ចឹងខ្ញុំអត់ចង់និយាយថាគិតគូលួតតាមស្រែងទេបាទអញ្ចឹងអ្វីដែលខ្ញុំធ្វើតោះខ្ញុំធ្វើបានហើយខ្ញុំបរៀនខ្ញុំធ្វើខ្ញុំបរៀនសូម្បីតែផ្នែកចិញ្ចឹមគោក៏អញ្ចឹងដែរខ្ញុំមានបរៀនចិញ្ចឹមគោប៉ុន្តែខ្ញុំអត់បរៀនតាមអនឡាញដូចខ្ញុំអត់ចិញ្ចឹមគោបាទតិចទៀតខ្ញុំបើកកសិដ្ឋានចិញ្ចឹមគោមួយទៀតដាក់មេ10-20ទៀតហ្នឹងខ្ញុំបរៀនចិញ្ចឹមគោទៀតអញ្ចឹងជ្រូកក៏អញ្ចឹងដែរខ្ញុំក៏ធ្លាប់បរៀនឆ្អែតដែរជ្រូកប៉ុន្តែឲ្យខ្ញុំបរៀនតាមអនឡាញឬក៏បរៀនផ្ទាល់ហ្នឹងអត់ទេដោយសារខ្ញុំអត់មានចិញ្ចឹមជ្រូកបើខ្ញុំមានចិញ្ចឹមជ្រូកខ្ញុំបរៀនទៀតអញ្ចឹងណាព្រោះការវិវត្តរបស់ខ្ញុំគឺខ្ញុំចង់និយាយអំពីអ្វីដែលខ្ញុំធ្វើពិតហើយខ្ញុំបរៀនបងប្អូនពិតបាទមិនមែនថាអត់ធ្វើហងចេះតែបរៀនគេទេអត់ទេសូម្បីតែតាមបែបធម្មជាតិក៏អញ្ចឹងដែរខ្ញុំបរៀនបងតាមបែបធម្មជាតិគឺខ្ញុំធ្វើតាមបែបធម្មជាតិហើយខ្ញុំឈរលើគោលការណ៍មួយមិនប្រើវាក់សាំងបែបវិទ្យាសាស្ត្រទេបាទប៉ុន្តែឥឡូវហ្នឹងអត់ប្រើណាបន្តិចទៀតខ្ញុំមានលុយខ្ញុំធ្វើផ្ទះថ្មកែឡូវាបានដីធំ4 10ហានអីចឹងទៅខ្ញុំធ្វើកសិដ្ឋានធំអីអាហ្នឹងវិជ្ជាសាស្ត្រប្រហែលខ្ញុំអាចប្រឡូកព្រោះកសិដ្ឋានខ្ញុំកាន់តែធំចឹងណាការវិវត្តនេះមិនមែនថាខ្ញុំអត់ប្រើទេប៉ុន្តែគ្រាន់តែឥឡូវនេះខ្ញុំប្រើតែបែបធម្មជាតិក៏គ្រប់គ្រាន់ណាសម្រាប់មនស្រែបាទប៉ុន្តែបើបងប្អូនយើងចង់ប្រើបែបវិជ្ជាសាស្ត្រក៏ខ្ញុំបរៀនប្រើដែរឲ្យប្រើឲ្យយល់ឲ្យដឹងណាយកទៅប្រើទៅណារៀនចាក់ខ្លួនឯងរៀនចាក់ធ្វើរៀនចាក់មាន់ណាណាជួសមាន់ណាណាបាទម្ដងពីរដងយើងមានកំណត់ហើយនៅក្នុងការធ្វើវាបន្ថែមទៀតបាទអរគុណច្រើនបងខ្ញុំសូមបញ្ចប់ការ live ប៉ុណ្្នឹងហើយខ្ញុំមានការងារបន្តទៀតហើយឥឡូវចូលទៅមើលស្មៅហ្មងថាចប់នេះបងគាត់កំងបកងមកទៀតហើយ500បាទនៅខាងសៀមរាបយប់មិញហ្នឹងគាត់រថែមមេ30ទៀតបងឃើញនៅក្នុងនេះគឺការដាំមកដាំនៅតំបន់ខ្ញុំដីហុយប៉ុន្តែខ្ញុំនៅតែបន្តការដាំបាទហើយនេះស្មៅបាទនេះស្មៅបងណានេះស្មៅមកមើលខ្ញុំដាំបាទមើលខ្ញុំដាំស្មៅបាទអញ្ចឹងយើងដាំស្មៅអញ្ចឹងទៅយើងបានច្រូតស្មៅហ្នឹងឲ្យមួនស៊ីផងមកមើលស្មៅខ្ញុំដាំបាទនេះសើស្មៅខ្ញុំដាំនេះបាទព្រាត
បាទអត់ខ្វះទេបាទជាចំណីមួនផងជាចំណីសត្វផ្សេងៗដែលយើងចិញ្ចឹមផងបាទអញ្ចឹងយើងមើលបាទជាស្រ័យផងបងមិញគាត់ខលមកឲ្យជាប់បិទណាបាទជាប់បិទជាប់អត់បានលើកទេបងដូចខ្ញុំបញ្ជាក់ខ្ញុំកំពុងឡាយខ្ញុំអត់លើកទេបាទជាស្រ័យផងបាទហើយសូមបីតាមុខផ្ទះខ្ញុំក៏ខ្ញុំដាំដែរទៅចាក់យកខំបេត្រូលមកណាបងឃើញនេះខ្នល់បងឃើញខ្នល់នេះដីក្រហមមិនឯងមើលដាំហ្មងខ្ញុំដាំស្មៅទាំងអស់ហ៎នេះយើដាក់2ទៅណាយើ2មកនេះនេះក៏ដាក់ដាំដែរបងនេះផ្លិចអានេះអានេះទឹកនេះទឹកមកពីអាងហ្នឹងកូនអានេះរៀបចំកញ្ចក់មួយនេះទុកគាត់បងយើងគាត់មករៀនសូត្រជាងទៅចែកគ្នានៅកន្លែងកញ្ចក់ហ្នឹងហើយយើងនេះប្អូនខ្ញុំគាត់ចេះឆ្នៃទៅបានស្អាតយើងស្អាតដែរនេះគាត់ឆ្នៃធ្វើជាកញ្ចក់មួយទុកអង្គុយលេងតែប៉ុតនៅកន្លែងហ្នឹងមានតុកមួយមកថ្ងៃហ្នឹងលើកតុកមកចេញសិនហើយនេះបងយើងចូលមើលចែកទាំងអស់គ្នាបងឃើញនេះមកឃើញទាំងអស់គ្នាណាបាទអញ្ចឹងការចាប់ផ្ដើមអាជីវកម្មគឺបងត្រូវច្បាស់ខ្លួនឯងបាទដល់ប្រាំងធ្វើខ្លួនឯងបាទកម្មកបងមើលនេះកម្មកខ្វាយបងនេះកម្មកសិននេះមកនេះមិនខ្វាយខ្ញុំច្រើនណាស់នៅផ្ទះបាទអរគុណច្រើនបងបងខ្ញុំសូមបញ្ចប់ការឡាយដំណឹងបងណាសូមបន្តរៀបចំផែនការសម្រាប់ជីវិតរបស់យើងសម្រាប់គ្រួសារយើងណាសម្រាប់អ្នកដែលគាត់ស្រឡាញ់លើផ្នែកទាំងអស់ហ្នឹងបើគិតថាស្រឡាញ់ហើយអាចមានពេលឬក៏ចាប់ផ្ដើមគឺយើងចាប់ផ្ដើមមកណាបើសិនជាអត់ទាន់ពេលមានពេលបងចាប់ផ្ដើមរកលុយសិនបាទរកលុយសិនហើយចាប់ផ្ដើមសំលុយដើម្បីបរិការងារបងបងគេថាអត់ចង់ធ្វើការឲ្យគេរហូតទេមែនណាខ្ញុំអត់ឲ្យបងធ្វើការឲ្យគេធ្វើការសិនរកលុយសិនបន្តមកទៀតយកលុយមកធ្វើអាហ្នឹងសិនហើយបើគេថារកអាហ្នឹងបានលុយជាងចាំមកធ្វើអាហ្នឹងឲ្យពិតប្រាកដទៅបានលុយជាងហ្នឹងបាទអរគុណច្រើនមកណាបាទអរគុណ